នៅសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងមានរៀបចំកម្មវិធីសម្ពោធពិព័រណ៍មិនអចិន្ត្រៃយ៍នៃភាពសោកសៅនិងការតស៊ូរបស់ស្ត្រីក្រោមអធិបតីភាពលោកជំទាវភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងលោកស្រីដានីយ៉ាឡាដឹមតំណាងស្ថានទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់នៅប្រទេសកម្ពុជាដែលមានការចូលរួមពីអង្គការ GIZ អង្គការក្រៅរដ្ឋាភិបាលនិងសង្គមស៊ីវិលផងដែរ មានប្រសាសន៍នៃឱកាសនោះលោកជំទាវភឿងសកលណាបានលើកឡើងពីសារៈសំខាន់នៃការរៀបចំពិព័រណ៍នេះដោយបានបញ្ជាក់ថាជាការចូលរួមចំណែករបស់ក្រសួងវប្បធម៌ក្នុងការជំរុញលើកកម្ពស់សិទ្ធិស្ត្រីនិងកុមារក្នុងសង្គមខ្មែរចូលរួមបំផុសសម្លេងស្ត្រីនិងការចងចាំពីទុក្ខវេទនារបស់ប្រជាពលរដ្ឋជាពិសេសស្ត្រីរងគ្រោះដែលបានឆ្លងកាត់ជីវិតអាពាហ៍ពិពាហ៍ដោយបង្ខំក្នុងរបបអាវខ្មៅហើយយើងធ្វើទីដៅគឺដើម្បីឧទ្ទិស កិច្ចការថ្ងៃនេះចំពោះជនរងគ្រោះទាំងអស់នៅក្នុងរបបប៉ុលពតកន្លងមកអ្នកដែលបានស្លាប់ទៅអ្នកដែលបានរស់នៅក៏ដោយក៏ប៉ុន្តែរស់នៅក្នុងទឹកដីសោកស្ដាយទឹកដីទុកព្រួយយើងឧទ្ទិសហើយយើងចង់ឲ្យស្មារតីនេះនៅមានភាពចងចាំសម្រាប់មនុស្សគ្រប់រូបជាពិសេសសម្រាប់ក្មេងៗជំនាន់ក្រោយឲ្យដឹងថាមានពេលមួយដែលនារីខ្មែររបស់យើងត្រូវបានគេបង្ខំឲ្យរៀបការដែលមិនបានដឹងខ្លួន ដែលមិនមានបំណងហើយបានរងទុក្ខសោកក្នុងជំនន់នោះតែពិសេសគឺថាថ្ងៃនេះការធ្វើនេះគឺមានការរួមគ្នាទីមួយយើងរំលឹកដូចជាយើងរំលឹកនៅទិសដៅរបស់អង្គការសហប្រជាជាតិបានន័យថានៅក្នុងឆ្នាំ2030យើងធ្វើឲ្យមានផ្លាណេត50-50បានន័យថាពិភពលោក50-50នៅក្នុងការទទួលខុសត្រូវរវាងបុរសនិងនារីណា កិច្ចការសំខាន់ណាពីព្រោះដើម្បីឲ្យទៅដល់នឹងបានគាត់ថានារីគាត់អាចចាក់ផុតអំពីភាពសោកសៅគាត់ត្រូវមានការអប់រំបងងាងបងងាង ទេសចរជាតិនិងអន្តរជាតិក៏បានចូលរួមក្នុងកម្មវិធីពិព័រណ៍នេះយ៉ាងច្រើនកកកអ្នកចូលរួមមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះផ្ទាំងទស្សនីយភាពសិល្បៈដែលបង្ហាញអំពីប្រវត្តិនៃការតស៊ូរបស់ជនរងគ្រោះទាំង7រូបជំនាន់ខ្ញុំនឹងពីរដប់គូដល់ពេលអញ្ចឹងទៅគេឲ្យគួយទល់មុខគ្នាអញ្ចឹងទៅគួយទល់មុខគ្នាឲ្យទៅបានគេឲ្យតំណាងមួយអញ្ចឹងទៅគេឡើងចាប់អារម្មណ៍ទទួល ចាប់អារម្មណ៍ឲ្យនិយាយតាមអង្គការគេហ្នឹងគេថាអរគុណជាមួយអង្គការដែលបានរៀបចំគូព្រេអញគូផ្គងប្តីប្រពន្ធឲ្យបាទដល់ពេលបានមកនេះអញ្ចឹងយើងថាមានអារម្មណ៍មួយជ្រះថ្លាសប្បាយរីករាយដែលបានលើកបង្ហាញពីអាចកម្បាំងរបស់ខ្លួនយើងពីមុនមកដើម្បីចែកចាយដល់បងប្អូនជំនាន់ក្រោយឲ្យបានដឹងពីភាព ຕົກເວດນີຂອງយើងពីមុនមកការចំនួនពលពើគេបខំគេរៀបការគេថាពេលដែលយើងពងធ្វើការអញ្ចឹងអូនស្រាប់តែគេឲ្យយុវនារីម្នាក់ទៅហៅយើងមកអញ្ចឹងថាងលោកប្រធានភូមិឲ្យទៅជួបដល់យើងទៅនោះថាពេលដែលយើងដើរមកយើងស្ទើរតែមើលផ្លូវឡើងឃើញដោយសារតែយើងភ័យពេកមិនដឹងថាគេហៅយើងនឹងទៅមានការអីញ័រដៃញ័រជើង ដើរចង់ជ្រុលទៅមុខទៅក្រោយទៅដល់ជួបនឹងប្រធានភូមិគឺយើងអង្គុយឡើងឈ្ងោកមកហៀនមើលមុខដោយសារតែយើងភ័យមិនដឹងថាមានរឿងអ្វីកើតឡើងដល់ក្រោយមកបានគេនិយាយថាខ្ញុំស្នើឲ្យមិត្តនារីរៀបការជាមួយយុវជនឈ្មោះអីអញ្ចឹងទៅណាតែយើងរៀបការជាមួយហ្នឹងតែគេប្រាប់ថាមិនបាច់ប្រកែកទេពេលដែលគេឲ្យការគឺត្រូវតែការសពថ្ងៃនៅរួមរស់ជាមួយគ្នាប៉ុន្តែ ប្រៀបដូចជាទឹកហើយនឹងប្រេងអញ្ចឹងអូនគឺអត់ចូលគ្នាទេអត់វិញចូលគ្នារហូតអស់មួយជីវិតតាមរយៈពិព័រណ៍នេះខ្ញុំគិតថាក្មេងជំនាន់ក្រោយគឺជាកត្តាសំខាន់ដែលអាចនាំពិភពលោកទៅរកអនាគតដ៏ភ្លឺស្វាងដូច្នេះហើយបានជារដ្ឋាភិបាលអាល្លឺម៉ង់តាមរយៈអង្គការ GIZ និងអង្គការមួយចំនួនទៀតបានឧបត្ថម្ភគាំទ្រស្ថាប័នរដ្ឋនិងឯកជនឲ្យទទួលបានការអប់រំផ្នែកប្រវត្តិសាស្ត្រផ្ទាល់ខ្លួន គំនិតរបស់ខ្ញុំគឺថារដ្ឋាភិបាលដែលល្អត្រូវតែគោរពសិទ្ធិរបស់ប្រជាពលរដ្ឋជាចម្បងហើយខ្ញុំសូមកោតសរសើរចំពោះជនរងគ្រោះទាំងអស់ដែលមានភាពក្លាហានក្នុងការចែករំលែកទុក្ខវេទនារបស់ពួកគាត់ប្រាប់ពិភពលោក សូមបញ្ជាក់ថាពីពណ៌មិនអចិន្ត្រៃយ៍នៃភាពសោកសៅរបស់ស្ត្រីក្នុងរបបខ្មែរក្រហម
Trở bán riêng trong láng, trong công nực đuôi bắt đám rồi viên sẽ đạt môn tí bảo lại vụ xa tùl xa lãnh. Nâng kênh nẹ kèm mạc cá, nì rì rồi bỏ cửa xuống và bắt thoa nâng vị chất xa lập bạc. Nâng ông ca GIZ đâm bay ốc ô xa tố khúc tí xa giữa mũi nê tị viên nì rì ông trạng chiệt. Nẹ riêng trong cam vị thí bà nạy đăng thá, kà riêng trong bị bỏ ní, trong này ông dạy bê bảo màn chiên bảo mùi khai ế nốt, khăn ông ca xa ra chiếu nâng riêng trong. Chúng sẽ bài chất, bí rù chìa là tập bọn mùi, đài những tù bàn ca quân trô, ông phí khả đặc nôm, có đôi chìa nhiều chất đường ổn ra chất đài lụng chơi máu, lực đào feedback tù trù vợi dương, có quân trô nâu ca riêng trọng đã tăng nâng bỏ dự đường nâng. Hãy lẽ bằng ấy, môn nâng dương miên bí bò nâng, bởi dương kết mơ behind the scene với nhau chờ nạ, nôm bàn bí buông nguyên nâng. Thì bỏ thamay để dân thứ cứ tiết tôn cho mình rương côn ông ca. Hay đại côn ông ca nâng chỉ bị thân bọt mùi trong chúng ta xâm khăn vì bố phải cho bọn ní. Dương thị trán dương bàn đăng rương mà chân nguồn ta bị rương này chạc tôm. Dương bàn đại bàn khoa khoa cho mình nâng rương này bỏ khmênh khmênh. Chúng xin à xong ai xa thiên hạ chân chỉ bị xe sử tập cho bị chân tại bàn ตัวปอดมีนอัมพีคาง blue media นั้นคือกดโชว์รูมนะโชว์รูมจำนายเปเวลีจองซาบาราบกัดดังใบมาเรียนสดหรือก่อนมาเตือนสนาปีปอได้สรำติดตัวสไลน์โครงการเงินนั้นบานรีบจอม